ស្នាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រខេអេចអភិសញ្ញូទៀតហើយសំឡឹកនៅអត្តបទចំនួន3មកជម្រាបជូនដល់ប្រិមត្តពុកម៉ែបងប្អូនអ្នកស្ដាប់ផងដែរដែលអត្តបទទី1គឺតកតងនឹងបាទបងប្រុសម្នាក់បាទរៀនចប់ផ្នែកគណនេយ្យកទេប៉ុន្តែបែរជាបាទបែកគំនិតបាទចាប់យកអាជីពជាអ្នកសិប្បករសិប្បកម្មវិញបាទដោយយកសម្បកកង់ឡានម៉ូតូចាស់ៗដែលគេបោះចោលនឹងយកមកកែច្នៃធ្វើជាតក់អង្គុយបាទ នឹងគ្រឿងសម្ភារៈបលំអផ្ទះផ្សេងៗផងដែរបាទពិតជាបាទគួរឲ្យកោតសរសើរមែនតើបងចេះកោតថាកែច្នៃណាបាទទៀតយើងមកតាមដានលំអិតបន្ថែមនៅអត្ថបទនេះហើយអត្ថបទមួយទៀតបាទតកតងនឹងតារាបាទចម្រៀងល្បីឈ្មោះគឺលោកកៅវស្សនាបាទនៅស្រុកស្រុកស្រាប់តែប្រពន្ធបាទធ្វើខ្សែកលុយដុល្លារបាទនឹងគិតនឹងគិតយកមកសុប្រាយតែម្ដងបាទគេមានថាវិការបាទគេធ្វើម៉េចក៏សមដែរបាទ ឯអត្តបទទី3បាទតកតងនឹងបាទក្រសួងសុខាភិបាលបានប្រាប់ហើយអ្នកដែលល្មើសនឹងវិធានការចាត់តាលិខិតនឹងត្រូវទទួលទោសប្រមត្តានថានទៀតក្រៅពីផាកពិន័យជាប្រាក់នោះប្រាក់ហើយនោះបានចឹងប្រិមត្តយើងតាមដានលំអិតជាមួយខ្ញុំបាទអេដមីននៅអត្តបទទាំង3ដូចតទៅជួយគ្រប់គ្រងផងសិប្បករវ័យក្មេងកែច្នៃសម្បកកង់ឡានម៉ូតូចាស់ៗជាគ្រឿងតែងលម្អសិប្បកម្មកែច្នៃសម្បកកង់ឡាន និងសម្បកម៉ូតូចាស់ៗឲ្យคล้ายទៅជាគ្រឿងលម្អមានតកកៅអីស្ថិតនៅឃុំព្រៃស្ទៀតស្រុកពារាំងខេត្តព្រៃវែងដែលទើបតែនឹងបង្កើតឡើងថ្មីៗនេះនឹងជាការសាកល្បងអាជីវកម្មលើកដំបូងផងដែរម្ចាស់សិប្បកម្មកែច្នៃពីសម្បកកង់ឡាននិងម៉ូតូចាស់ៗដែលមានវ័យក្មេងតែមានគំនិតកែច្នៃវត្ថុធាតុដើមដែលកែប្រែពីសម្រាមអេតចាយទៅជាគ្រឿងសង្ហារឹមយ៉ាងស្រស់ស្អាតនិងជាទីចាប់អារម្មណ៍ ដល់អ្នកប្រើប្រាស់ទូទៅលោកសូគីបានបន្តថាអាជីវកម្មកែច្នៃនេះជាលើកដំបូងរបស់ខ្ញុំហើយក៏ជាការសាកល្បងក្នុងមុខរបរសិប្បកម្មនេះដែរពីមុនខ្ញុំរៀនសូត្រជំនាញគណនេយ្យករដោយនឹកមិនដល់ថាការចាប់ដើមអាជីវកម្មនេះនៅពេលដែលបានឃើញគេបោះបង់ចោលសម្បកកង់ឡានម៉ូតូចាស់ៗក៏បែកគំនិតចង់យករបស់ទាំងនោះមកកែច្នៃឡើងវិញនិងជាការចូលរួមសម្អាតបរិស្ថានផងដែរ លោកសូគីបានបន្តថាសិប្បកម្មកែច្នៃនេះទើបតែបង្កើតឡើងថ្មីនេះនិងក៏បង្ហាញនៅវត្តមានក្នុងពិព័រណ៍កោះពេជ្រកន្លងទៅដែរសិប្បកម្មកែច្នៃរបស់សិប្បករវ័យក្មេងរូបនេះបានយកសម្បកកង់ឡាននិងសម្បកកង់ម៉ូតូចាស់ៗមកកែច្នៃជាតកៅអីផើងផ្កានិងរូបសត្វនិងរបស់លម្អផ្ទះជាច្រើនទៀត ដោយក្នុងនោះមានតកនិងកៅអីមានពីរប្រភេទតកកៅអីប្រភេទទាបលក់តម្លៃ$120 តកៅអីប្រភេទខ្ពស់លក់តម្លៃ $150 ចំពោះគុណភាពប្រើប្រាស់ជាប់បានយូរជាងឈើនិងដែកផងដែរបាទប្រិមិត្តនេះគឺតកតងនឹងបងប្រុសបាទមានកំណត់កែច្នៃណាដែលយកសម្បកកង់ឡានម៉ូតូដែលចាស់ចាស់ដែលគេបោះបង់ចោលនោះបាទយកមកកែច្នៃទៅជាបាទរបស់របរគ្រឿងលម្អដែលយើងមើលទៅបាទពិតជាស្រស់ស្អាតមែនតើបាទពិតជាបាទគួរឲ្យរសើរបាទនៅកំណត់ច្នៃប្រឌិតនេះ បាទគណៈប្រិមិត្តសូមបញ្ជាក់អត្ថបទហ្នឹងហើយយើងមកតាមដានអត្ថបទមួយទៀតបាទតកតងតារាសិល្បៈវិញម្ដងពិសេសណាស់អាយ៉ាឆ្នាំនេះភរិយាកៅវាសនាលេងយកសុទ្ធតែដុល្លារឡើងមកខ្សែមកសុប្រាយដល់ស្វាមីអញ្ចឹងតែម្ដងតែទាំងដាក់ពាក្យមួយឃ្លាបែបនេះថាទស្សនិកជនក៏ដូចជាហ្វេនៗជាច្រើនពិតជាស្គាល់ច្បាស់ចាក់ជាមិនខាននៅតារាចម្រៀងដល់ល្បីឈ្មោះម្នាក់ក្នុងផលិតកម្មសាន់ដេគឺលោកកៅវាសនាបទជាច្រើនរបស់លោក នៅតែទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងដដែលពីសំណាក់មហាជនទូទៅដែលមានដូចជាបទប៉ុណ្ណឹងច្បាស់លាស់នៅអ្នកចាស់ចាំអូនលទ្ធផលស្មោះពេកចិត្តស្មោះកាយវិការក្បត់អូនអស់ស្នេហ៍តែបងមិនអស់ស្រឡាញ់លើកទីមួយដែលបងសំយំខ្លាចគេឈឺតែមិនខ្លាចបងទឹកភ្នែកព្រមទាំងនៅមានបទពិរោះពិរោះជាច្រើនទៀតដែលមិនអាចយកមករៀបរាប់អស់បាន ចំណែកឯនៅថ្ងៃទី12ខែធ្នូឆ្នាំ2020នេះគឺថ្ងៃខួបកំណើតរបស់តារាចម្រៀងប្រុសរូបនេះតែម្ដងក្នុងនោះគេឃើញមានការបង្ហោះសារជូនពរយ៉ាងច្រើនពីសំណាក់ហ្វេនៗរឹតតែពិសេសជាងនេះទៅទៀតនោះគេឃើញភរិយាកៅវាសនាបាននាំយកនំខេកនិងលុយដុល្លារយ៉ាងច្រើនមកសុប្រាយស្វាមីថែមទាំងដាក់ប៉ុន្មានម៉ាត់ថាសុប្រាយប្តីឲ្យបានសម្រេចកៅវាសនា Happy birthday ជូនពរសុខភាពល្អធ្វើឲ្យកាន់តែជោគជ័យស្រឡាញ់ប្រពន្ធកូនខ្លាំងបែបនេះ
Small Family ឃើញបែបនេះភ្លាមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានចូលទៅខមមិនថាជូនពរឲ្យដល់ទាំងពីរមានសុខភាពល្អសម្រស់កាន់តែស្រស់ស្អាត ជូនពរឲ្យជោគជ័យការងារគ្រួសារមានសុភមង្គលនិងឆាប់ឡើងងារជាអុកញ៉ាឆាប់ឆាប់ Happy Birthday Bong Wish Happy Birthday Bong Vesna ជូនពរបងជោគជ័យមុខចំនួនសុខភាពល្អរកស៊ីមានបានហេងហេងសំណាងល្អគ្រួសាររបស់បងព្រមទាំងនៅមានពាក្យជូនពរជាច្រើនទៀតចំពោះតារាជំនាញកាវិស្នាក្នុងថ្ងៃខួបកំណើតនេះបាទប្រិមិត្តនេះគឺតាក់ទងនឹងអភិជ្ជារបស់លោកកាវិស្នាបានធ្វើពិធីខួបកំណើតបាទដោយឲ្យលោកកាវិស្នាបាទជូនពរដល់លោកវិស្នាជួបតែសំណាងល្អនិងសុខភាពល្អផងដែរ បាទប្រិមត្តសូមជួបអត្តបទនឹងហើយយកតាមដានអត្តបទមួយទៀតបាទតកតងនឹងបាទអ្នកដែលល្មើសចតតាលិខិតបាទនឹងត្រូវទទួលទោសប្រមត្តនបាទហើយបងលួយទៀតអ្នកដែលល្មើសវិធានការចតតាលិខិតនឹងត្រូវទទួលទោសប្រមត្តនថែមទៀតក្រៅពីផាកពិន័យនោះមន្ត្រីជាន់ខ្ពស់និងអ្នកនាំពាក្យក្រសួងសុខាភិបាលបានអះអាងថាអ្នកល្មើសវិធានការចតតាលិខិត របស់ក្រសួងសុខាភិបាលត្រូវទទួលរងការផាកពិន័យចាប់ពី2000រៀលទៅ10000រៀលហើយអ្នកដែលគេចវេះមិនសហការជាមួយមន្ត្រីចតតាលិខិតក្នុងការអនុវត្តវិធានការសុខាភិបាលនេះក៏ត្រូវទទួលទោសប្រមត្តនផងដែរលោកស្រីអកវ៉ាន់ដិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានបញ្ជាក់ប្រាប់នៅកម្មវិធីថ្មីថារាល់អ្នកដែលល្មើសនិងវិធានការចតតាលិខិតរបស់ក្រសួងសុខាភិបាលនឹងទទួលផាកពិន័យឬក៏ដាក់ទោសបញ្ញត្តិជាធរមាន លោកស្រីបានបញ្ជាក់ថាសម្រាប់បុគ្គលដែលត្រូវធ្វើចតតាលិខិតចំនួន14ថ្ងៃគឺចាំបាច់បំផុតត្រូវតែគោរពអនុវត្តតាមវិធានការចតតាលិខិតនេះឲ្យបានម៉ត់ចត់ត្រឹមត្រូវទាំងជនជាតិខ្មែរទាំងបរទេសទាំងអស់ដែលរស់នៅនិងចូលមកកម្ពុជាប្រសិនបើមិនប្រព្រឹត្តតាមវិធានការដែលក្រសួងសុខាភិបាលដាក់ចេញឲ្យអនុវត្តនោះទេបុគ្គលដែលមិនគោរពនិងមិនប្រតិបត្តិតាមវិធានការសុខាភិបាលឬក៏គេចវេះពីការអនុវត្តវិធានការនេះ ដោយចេតនាឬអចេតនាក្តីនឹងត្រូវទទួលទោសឬក៏ទទួលការផាកពិន័យតាមផ្លូវច្បាប់មានជាធរមាននៅកម្ពុជាគឺអនុក្រឹត្យលេខ 129 អនុក្របកចុះថ្ងៃទី17ខែកញ្ញាឆ្នាំ 2015 ស្តីពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់នឹងការឆ្លងរាលដាលជាអន្តរជាតិនៃជំងឺនៅតាមច្រកចេញចូលជាដើម កម្ពុជាថ្មីនៅមិនទាន់អាចស្វែងរកការអធិប្បាយប៉ុន្តែតាមអនុក្រឹត្យស្តីពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់នឹងការឆ្លើយតបការឆ្លងរាលដាលអន្តរជាតិនៃជំងឺតាមច្រកចេញចូលចុះហត្ថលេខាដោយសម្ដេចអគ្គមហាសេនាធិបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជអាណាចក្រកម្ពុជាកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2020បានបញ្ជាក់ថាអ្នកមិនសហការត្រូវតែមានទោសចំពោះទី5មាត្រាទី8នៃអនុក្រឹត្យបានបញ្ជាក់ថាអ្នកដំណើរឬយ
បាទគណៈប្រិមត្តសម្រាប់ការតាមដានលើអត្តបទដ៏ខ្លីៗនេះ